Chúng
ហើយបុកលាយជាមួយគ្រឿងសាប់គ្រប់នេះអត់ទាំងបានញ៉ាំប៉ុន្តែឈ្ងុយហើយនេះយើងបុកតាមសាប់ម្ដងទៀតហើយយើងចាប់ផ្ដើមដាក់ក្រូចឆ្មារចូលខ្ញុំមានក្រូចឆ្មារចំនួន 1 សិន ក្រូចឆ្មារនេះរៀងធំដែរយើងច្របាច់ចូលនៅក្នុងគ្រឿងបុកបស់យើងនេះនេះកាពិវាប្រៃយើងត្រូវដាក់ប្រើក្រូចឆ្មារច្រើនបន្តិចក៏បាន អូខេ ដាក់ទៅនេះសិនហើយ បន្ទាប់ពីដាក់ក្រូចឆ្មារហើយខ្ញុំមកដាក់ទឹកចូលបន្តិចដើម្បីវាប៉ែប៉ែកុំឲ្យវាខាប់ពេកហើយយើងចាប់ផ្ដើមបុកវាលំលំដើម្បីឲ្យវាសព្វគ្រឿងដែលយើងដាក់នេះ ខាត់ពេកអត់ឆ្ងាញ់ដែររាវពេកអត់ឆ្ងាញ់ដែរប៉ុន្តែនេះសិនហើយប៉ុន្តែយើងអាចដាក់បន្តិចទៀតឲ្យវាជ្រលក់ជាមួយបន្លែទៅឲ្យវាជ្រាប់នឹងបន្លែនេះខ្ញុំមកភ្លក់បន្តិចអែមហើយប៉ុន្តែលុះស្ទើរជូរបន្តិច ទៅជួរនៅខ្ញុំដាក់ក្រូចឆ្មារមួយចំណិតទៀតនេះដើម្បីបង្ហើយរៀងខាត់ពេលយើងញ៉ាំយើងលីទឹកថែមទៀតនៅឲ្យវាប៉ែប៉ែសិន រួចរាល់ហើយវារៀងកូបបន្តិចប៉ុន្តែយើងអាចថែមទឹកនៅពេលក្រោយទៀតបានអូខេរបៀបបុកកាពិជាមួយនឹងហៃប៊ី និយាយទៅចំស្រក់ទឹកមាត់អូខេបុកកាពិជាមួយនឹងហៃប៊ីនេះជាមួយបន្លែស្រស់នេះរួចរាល់ហើយឥឡូវនេះខ្ញុំទៅជៀនពងទាជាមួយស្អំមួយមុខទៀតដើម្បីញ៉ាំផ្ទាប់ជាមួយនឹងបុកកាពិនេះណាតាជៀនពងទាអត់មានអីពិបាកទេខ្ញុំមក មានកងទាចំនួន3គ្រាប់ហើយដាក់លាយយើងលាយរសជាតិវាល្មមណាដើម្បីឲ្យត្រូវជាមួយនឹងស្អំនេះដាក់លាយស្អំស្អំនេះបីយ៉ាងស្អាតនេះស្អំនេះយើងដាក់ក្នុងចានពងទាវារៀងកូបបែបនេះតែយើងចូលចិត្តដាក់ ស្អំច្រើនទៅវាឆ្ងាញ់ដូចជាបន្លែដែរយើងរៀបរៀងស្ដើងបន្តិចដើម្បីឲ្យវាអិនស្អំជាមួយនឹងពងទានេះ
mà chị Hiên lấy đi cho anh hái những trái cây à. Tôi biết chiên bông tiên xong nhằm chú môi nâng bộ cổ bị ní nhưng trái cây ấy miên là xong ở tràn chiên bông tiên nè dân khánh thác bông tiên chiên xong ní cho anh ấy tên này là mồm vì không ai bị kriêm bê chứ. Ok rồi này nơi xa xa ăn tí tiết dân chiên tầm đoàn tiết ăn mùi tiết hơi còn nâu mà thêm tật thêm tiết tiết đó nè ở vì làng bệnh bệnh này mùi chanh chỉ mùi nước mần lai chân miên cà rốt miên sật đi tới hay nâng spay cái đào nè hay nâng đi xăm chiên mà nhé mùi chanh thì mà đó vì sao chiên cái cứ xăm chiên mà dương ăn miên bà lai xanh dương ở bụng tạc bị hay dương chiên cho mùi nâng xăm đấy cứ bật cho chanh ảnh mạch bà lai ếp xanh thế các bạn đã chiên xăm cho mùi nâng bụng tạc bị rồi xa nhóm gật ở nhám cật cho chật nhám á xâm lên luộng xâm lên bà ruột không ok mẹ chị ngay nhé ok bật chị ngay nhé.